Camtoptec សួស្តីបងប្អូននិងប្រិយមិត្តដែលកំពុងតែប្រើប្រាស់នាឡិកា Apple គឺ Apple Watch ចំនួនទី1ចំនួនទី2និងចំនួនទី3វីដេអូនេះគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់បងប្អូននិងប្រិយមិត្តដែលចង់ប្រើប្រាស់នាឡិកានេះឲ្យកាន់ថ្មបានយូរនៅពេលដែលសាកថ្មវាពេញម្ដងគឺអ្នកទាំងអស់គ្នាអាចបាទប្រើប្រាស់វាបានរហូតដល់15ថ្ងៃឯណោះនៅពេលដែលបញ្ចូលថ្មពេញម្ដងចឹងគេធ្វើយ៉ាងដូចម្ដេចសម្រាប់បងប្អូននិងប្រិយមិត្តដែលកំពុងតែពាក់នាឡិកា Apple ចំនួនទី1និងចំនួនទី2សូមបងប្អូនធ្វើការអាប់ដេតមកកាន់ version ចុងក្រោយសិនបាទសម្រាប់នាឡិកានេះចំនួនទី3អញ្ចឹងមិនបាច់ចាំអាប់ដេតមក version ចុងក្រោយទេវា version ចុងក្រោយស្រេចហើយតើគេធ្វើម៉េចបាទស្រួលទេគឺនៅពេលដែលវាចូល face mount អញ្ចឹងគឺអ្នកទាំងអស់គ្នាអូសពីក្រោមឡើងលើទៅបាទរបៀបធ្វើហើយណាបន្ទាប់មកថាច់យកត្រង់ភាគរយថ្មបាទបន្ទាប់មកអ្នកទាំងអស់គ្នានេះឃើញ power reserve អ្នកទាំងអស់គ្នាថាច់អូសពីឆ្វេងទៅស្ដាំបាទហើយបន្តថាច់លើពាក្យថា proceed ពណ៌បៃតងបាទថាច់មកពេលហ្នឹងគឺចប់ទៅហើយខ្លីតែប៉ុណ្្នឹងឯងទេពេលហ្នឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់នាឡិកានឹងបានរហូតទៅដល់15ថ្ងៃឬក៏16ថ្ងៃឯណោះដើម្បីគ្រាន់តែមើលម៉ោងទេហើយបងប្អូនប្រិយមិត្តខ្លះសួរថាចុះបើទិញដើម្បីមើលតែម៉ោងទៅដែរចាំបាច់ប្រើទៅអីនេះក្នុងករណីដែលបងប្អូនចង់ប្រើបានយូរទេក៏ប៉ុន្តែបើសិនជាចង់ប្រើប្រាស់កម្មវិធីផ្សេងគឺអ្នកទាំងអស់គ្នាត្រូវចុចបិទកន្លែង power នេះចុចជាប់ទៅបាទចុចជាប់វានឹងរលត់ហើយវានឹងបើកចេញជា logo Apple ពេលនោះគឺវាវិលទៅកាន់ mode ដើមវិញដែលអ្នកទាំងអស់គ្នាអាចប្រើប្រាស់កម្មវិធីបានជាធម្មតាក៏ប៉ុន្តែបើសិនជាធ្វើតាមរបៀបមិញដើម្បីរក្សារយៈពេលឲ្យប្រើប្រាស់បាន15-16ថ្ងៃនោះគឺវាចេញតែមកឲ្យយើងមើលទេហើយដើម្បីមើលម៉ោងអ្នកទាំងអស់គ្នាគ្រាន់តែចុចប៊ូតុងនេះប៉ឹកឬក៏ប៉ឹកនេះទៅគឺវាបង្ហាញនៅម៉ោងហើយវាចេញតែម៉ោងអត់មានចេញកម្មវិធីអីទេអញ្ចឹងវាអត់សូវស៊ីថ្មហើយដូច្នេះហើយបានជាអាចប្រើប្រាស់បានរយៈពេលដល់ទៅ15-16ថ្ងៃនោះអរគុណអ្នកទាំងអស់គ្នានេះវីដេអូនេះគឺបញ្ចប់ប៉ុណ្ណឹងឯងធ្វើតាម Camtoptec បង្ហាញទៅអ្នកទាំងអស់គ្នានឹងបាទទទួលបានលទ្ធផលនេះហើយសូមស្វាគមន៍មកកាន់វគ្គបុកប្រូក្រាមទូរស័ព្ទចំនួនទី33ពី Camtoptec វគ្គបុកប្រូក្រាមទូរស័ព្ទចំនួនទី33នឹងចូលរៀននៅថ្ងៃទី5ខែមីនាឆ្នាំ2018ខាងមុខនេះហើយដោយចូលរៀនចាប់ពីម៉ោង 8:30 នាទីព្រឹកដល់ម៉ោង 11:30 នាទីព្រឹកចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្ររយៈពេលសិក្សាប្រហែលជា40ថ្ងៃសិក្សានៅ Camtoptec មានទូរស័ព្ទសម្រាប់ទុកឲ្យសិស្សអនុវត្តគ្រប់គ្រាន់រួចជាស្រេចគ្រូមានបទពិសោធន៍ពូកែពន្យល់តាមបែបសាមញ្ញងាយយល់ free ជូននៅប្រូក្រាមទូរស័ព្ទថ្មីចាស់ទាំងអស់ដោយឥតគិតថ្លៃថែមជូននៅសៀវភៅមេរៀននៅពេលដែលរៀនចប់សិស្សនឹងក្លាយជាសមាជិកក្នុងក្រុមពិភាក្សាអាចសាកសួរបញ្ហានៅពេលដែលជួបប្រទះពិសេសសិស្សដែលមកពីតាមបណ្ដាខេត្តយើងខ្ញុំមានផ្ដល់ជូនកន្លែងសម្រាប់ស្នាក់នៅដោយឥតគិតថ្លៃវគ្គបុកប្រូក្រាមទូរស័ព្ទនៅ Camtoptec សិក្សាទៅលើម៉ាកទូរស័ព្ទល្បីៗដូចជា Apple, Samsung, Sony, LG, Huawei, Camphone, HTC, Oppo នៅចុងវគ្គមានបង្រៀនបន្ថែមពីរបៀបនៃការដោះ Google Account របៀបនៃការឈូស Windows Computer ផងដែរសិស្សនឹងទទួលបាននូវចំណេះដឹងដូចជារបៀបនៃការតម្លើងទម្លាក់ version root ផ្ដាច់កូរ៉េអាមេរិកលេង style ទូរស័ព្ទបញ្ចូលកម្មវិធីថ្មីចំណេះដឹងអំពី Apple ID បង្ហាញពីការប្រើប្រាស់ iCloud ឲ្យចេះច្បាស់ព្រមទាំងដោះស្រាយបញ្ហា software ដល់ទិញទៀតផងដែរវគ្គបុកប្រូក្រាមទូរស័ព្ទនៅ Camtoptec សិក្សានៅក្នុងតម្លៃត្រឹមតែ$150តែប៉ុណ្ណោះសិស្សត្រូវយកកុំព្យូទ័រមកដោយខ្លួនឯងសូមតាក់ទងមកចុះឈ្មោះចូលរៀនតាមរយៈលេខទូរស័ព្ទ098 21 37 36វគ្គបុកប្រូក្រាមទូរស័ព្ទនៅ Camtoptec ជាវគ្គសិក្សាដ៏ល្បីមួយ